ឥឡូវយើងធ្វើលំហាត់យើងធ្វើលំហាត់សម្រាប់ការ differential លំដាប់1យើងមើលប្រធាននេះប្រធាននេះហោហែប្រធាននឹងវែងណាប្រធាននឹងវែងណាមាន3សំណួរប្រធាននេះជាលំហាត់នេះប៉ណ្ណអ្វីដែលយើងកត់សម្គាល់អ្វីដែលយើងកត់សម្គាល់គឺអីគឺសម្រាប់ការ differential សម្រាប់ការ differential នេះបែកកាឌីហ្វង់សែនគឺលម្អាបែកកាឌីហ្វង់សែននេះជាសម័យកាឌីហ្វង់សែនហើយបន្ទាប់មកគេឲ្យសម័យកាឌីហ្វង់សែនគេសំណួរទី1នេះគេសួរអីគេសួរថា j ជាអនុគមមួយស្មើនឹង ax + b វាថា j ជាចម្លើយនៃសម័យកាជាចម្លើយនៃសម័យកាឲ្យយើងរក ab ឲ្យយើងរក abសំណួរនេះគេឲ្យរក AB ដោយដឹងថាគេថា C ជាចម្លើយចម្លើយបានចម្លើយទោះថាអនុគម C ជំនួសចូលទៅ C ព្រីមជំនួសចូលទៅស្មើគ្នាស្មើគ្នារក AB បានគល់អានេះនឹងវិភាគអញ្ចឹងវិភាគថារក AB យ៉ាងម៉េចទៅរក AB រក AB យ៉ាងម៉េចទៅបើគេថាគេឲ្យសមត្ថកម្មគេថា C ជាចម្លើយបើ z ចម្លើយហោ z ព្រីមមកយក z ព្រីមជ្រោះចូល z ជ្រោះចូលទៅវាជាប់ a រញ៉េញ៉ៃក្នុងហ្នឹងហើយជាប់ទៅយើងអាចរក ab បានហើយគឺយើងដឹងថាផ្លូវតែដើរអញ្ចឹងហ่ะឥឡូវចម្លើយចម្លើយធ្វើម៉េចនេះឥឡូវខ្ញុំថា z ចេញមកថា z គេប្រាប់ហ่ะយកហ្នឹងមកប្រើ z ស្មើ ax ជាចម្លើយវាជាចម្លើយបានមិនតែ z វាតាក់តុងណាz prim y prim z z prim z prim បានអាបាន z បាន z prim ដោយសារវាជាចម្លើយបើវាជាចម្លើយតោះតែ z z prim ជំនួសចូលទៅជំនួសចូលទៅគណៈជំនួសចូលទៅវាស្មើគ្នាជំនួសចូលឥឡូវខ្ញុំជំនួសចូល z prim នេះ z prim ដល់ z អង្គទី1នេះអង្គទី2នៅដែរអញ្ចឹង z prim ស្មើបាននេះ a នេះជំនួសចូល aអាដកដកសេម៉ាន់សេអាអ៊ីបាទយើងឃើញទេយើងឃើញទេយើងត្រូវដឹងដើម្បីរកអាបេបានយើងដឹងអានេះយើងដឹងថានេះយើងដឹងថានេះអង្គទី1នេះអង្គទី2នេះអង្គទី2អង្គទី2គឺទ្វេធៀមានអ៊ិចផងមានអ៊ិចផងមានចំនួនធេអញ្ចឹងយើងកែឆ្នៃអានេះធ្វើម៉េចមានអ៊ិចផងមានចំនួនធេផងកែឆ្នៃដក a x ខ្ញុំទុកដែរទេ a ដក b ទុកចឹងអញ្ចឹងកាលណាខ្ញុំធ្វើអញ្ចឹងខ្ញុំធ្វើអញ្ចឹងបានមានន័យថានេះនេះអង្គទី1នេះនេះ a ដក a នេះវាជាប់ x អានេះដក1ជាប់ x ដែរណាដល់នេះដក a a ដក b នេះវាគូកុំហ្នឹងណារបៀបបច្ចេកទេសរោគឺគេគូកងអញ្ចឹងកាលណាមានអានេះទ្វេធាអានេះក៏ទ្វេធាគេគូគងមេគុណនិងមេគុណជាប់ x មេគុណនិងមេគុណហ្នឹងអញ្ចឹងគេរកឃើញ a ស្មើនឹង1 b ស្មើនឹង0មិនបាត់រកឃើញហ្នឹងណាគេធ្វើនេះមើលអត់ដល់យើងគូគងដក a មើលណាដក1ហ្នឹងណាអញ្ចឹង a មិនស្មើនឹង1ណា a ស្មើ1នេះគេគូគងដក a មួយដក1គូគងអញ្ចឹងមក a ស្មើនឹង1ចុះដក a ដក b អ a ដក b a ដក b ស្មើបានគូកងនឹង1គូកងនឹង1តែសា a ស្មើនឹង1ហ្នឹង1នេះ
mũi má mũi xí xong tới bê xoá nóng sầu bê xoá nóng sầu nhưng chẳng chẳng rô a bê khương á dương rô a nâng bê khương á chẳng lại bởi dương cứ rô khương á cứ a nâng bê dương rô khương á cứ a xoá bà mạng a xoá nâng mũi bê xoá nóng sầu rô khương bê dương rô khương á dê nê dê xoá a ếch bộ bê nâng kì xoá nâng ếch a xoá nâng mũi bê xoá nóng sầu chẳng dê xoá nâng ếch nê chẳng lại chậm lão tìm mối cứ san mắt ta rô a rô b cứ là nó chậm lão tìm mối chậm lão tìm pi cái tham mày chậm lão tìm pi cái tham dễ nữa ấy thì phải chậm lão chia chậm lão bạn đấy bằng hai nhá bằng hai thì chậm bạn sai thứ nhá sai thứ sai thứ là nó là sai nhá mày chậm mày sai nhá mày sai à lấy cái ta f chia chậm lão này ư F chậm lâu này ớ to là F prime đo F mà rằng này F prime đo F mà rằng này mà mắt nó F chỉ chậm lâu là bỏ ớ nó cứ dùng biên là rằng G chia chậm lâu này ớ to là G prime đo G mà rằng này đấy chậm lâu chậm lâu đấy dùng do smart cam này do smart cam G nâng F chia chậm lâu này ớ do nâng mà prime và dùng trong bàn đấy trong bàn lấy kim đỏ kim vô kim vô vô anh ấy vô anh ấy đỏ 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 vậy mày kim vô ông này e prim đỏ gì kim vô nè vô đỏ kim đỏ vậy mày đỏ vậy chỉ mới kim đỏ kim thưa họ đỏ nè e prim đỏ gì đỏ f đỏ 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 với tập bộ nè nè cái nè anh này áo nè áo nè giò nè áo nè đỏ áo nè thầm đó F prime đỏ G đã vậy anh này đỏ F đỏ G việc đỏ ấy đỏ đỏ với tập bộ thầy chẳng ở chỗ anh này đỏ X bộ vui đỏ năng đỏ X bộ mình sâu nè hiện tại cài sai chứ hiện cài sai đó mà cả lẽ mà đo năng này mà đo năng này mà đo năng này suốt đo đo cô đau nó nới thế này cho anh ấy khi mà ai thưa mẹ này suốt anh ấy ai thưa mẹ nó say anh ấy khi mà ai say chẳng bàn này khi mà ai say chứ prim này bị bố đề đi về dựng đề đi về phật đo với tận phật đo đề đi về prim ai say chẳng anh ấy có đo dùng bạ vùng chó mà đầu dê với tận chứ này cái đấy mà anh đi vẫn đấy ai ao kem cay chay mà bàn này kìa chẳng dừng tránh pi smart cam g nâng f chia chậm lái nè ngon ở dương bàn là đang ạ thế đấy g g chia chậm lái ngon ở dương bàn phần đằng f chia chậm lái ngon ở bàn phần đằng đó nó mới bàn bằng đằng hãy dừng thưa phật đỏ máu thưa bằng đằng trong cõi dương sầm lại ta mà bây giờ bàn đi sầm một cái chọc tập đằng của dương bàn sầm lại đó đang ấy lo cuộc nào ở lớp sầm lô thì bay cái số là đo sai sầm mấy ca ô anh nhìn gì nè mấy ca này đo sai sầm mấy ca này của chiên như rồi ấy sầm mấy ca này gì nè mấy ca này gì nè sầm mấy ca đi phóng xe lầm đập tim nguyên gì nè
ម័យកាលយើងដឹងហើយសម័យកាលសម័យកាលរបស់យើងគឺអ៊ីគេដែលគេប្រាប់ថាហ្នឹងគេព្រីនដកអាអាអ៊ីគេឧទាហរណ៍ស្មើនឹង0ស្មើនឹង0ចម្លើយរបស់វាអ៊ីគេស្មើនឹងអាអាអឺអកណាសម័យកាលទូទៅណាបូកគឺដកឯងដកអាអាអ៊ីនេះគឺនេះជាសម័យកាលសម័យកាលសម័យកាល differential លំដាប់ទី1យើងរៀនមុនគឺសម័យកាលហ្នឹងចម្លើយវាអញ្ចឹងរបស់យើងនេះបើយើងនេះអាស្មើបានអាស្មើដក1អញ្ចឹងដក1នេះមករនេះអញ្ចឹងចម្លើយរបស់យើងនេះ y prime ចម្លើយវាគឺអីចម្លើយវាគឺ y ស្មើនឹង y សង់ស្មើ a x ពួក a ស្មើដក1ព្រោះគេឲ្យថាម៉េចឥឡូវគេថាឲ្យយើងដោះស្រែនេះដោះថានេះសម័យកាលនេះមកយើងទាញដោះស្រែបានបងឲ្យទាញទាញអេទាញយ៉ាងម៉េចនេះយើងដឹងហើយនេះគឺសម័យកាលសម័យកាលអីសម័យកាល differential នេះ prime នេះនេះអនុគមនេះអនុគមអនុគមនេះនេះជាអនុគមនេះជាអនុគមនេះជាអនុគមនេះអញ្ចឹងអាហ្នឹងគឺ f dot z ហើយនេះ f dot z ស្មើនឹង a x នេះអញ្ចឹង z យើងដឹងហើយ z ស្មើបាន z ស្មើនឹងនេះអញ្ចឹងក៏ f បានដែរ f ស្មើនឹងអី f ស្មើនឹងនេះ z យកផ្លោងមកនេះមកអញ្ចឹង z យើងស្មើបាន z ស្មើនឹង x យើង a x ណាអញ្ចឹងយើងឃើញថាចេះយ៉ាងម៉េចយើងសម្គាល់ឃើញយ៉ាងម៉េចសម្គាល់ថាបើសិនជាបើសិនជាគេឲ្យសម័យកាល y ក្រិបព្រីមដល់ y ក្រិបស្មើនឹង0បើសិនគេឲ្យ y ក្រិបព្រីម y ក្រិបព្រីមដល់ y ក្រិបស្មើនឹង0បើគេឲ្យប៉ុណ្ណឹងគេឲ្យសម័យកាល differential លំដាប់ទី1បើគេឲ្យអញ្ចឹងចម្លើយវាងាយទេចម្លើយវាងាយគឺ y ក្រិបស្មើប្រមាណ y ក្រិបយើងថាស្មើនឹង a អឺអីសេយោមកសេយោមកប៉ុន្តែបើសិននេះគេឲ្យសម័យកាល differential ខាងនេះអត់សូនទេនេះអានេះសូននេះអត់សូននេះមានអញញ៉ៃមានដក x បូក1ថ្ងៃក៏ x ការ៉េបូកអីសម័យកាលប្រភេទនេះគ្មានពីណារកឃើញទេសម័យកាលប្រភេទនេះអ្នកបកាយយ៉ាងណាក៏រកមិនឃើញដែរពិបាកណាស់លំហាត់នេះពិបាកណាស់ដើម្បីរកឃើញតើគេប្រហើបគេឲ្យគេណែនាំយើងគេបង្ហើបគេថាគេមានណែនាំសម្ដួបឆោតយើងគេឲ្យសម្ដួទី1គេថា z ស្មើអានឹងជាចម្លើយទៅរោ ab ទី2បើ z និង f ជាចម្លើយនោះគេបានអ្នកសម្ដួ2នឹងជួយឲ្យយើងរកឃើញទៅឲ្យយើងឃើញចម្លើយនឹងបើគេថាដោះស្រាយសម័យកា differential អញ្ចឹងតែហ្មងរោអត់ឃើញទេបើគេឲ្យសម័យកាលអញ្ចឹងយើងរោអត់ឃើញទេបើឲ្យប៉ះនេះរោឃើញទេឲ្យប៉ះនេះរោឃើញបើឲ្យអីហ្នឹងហ្មងរោអត់ឃើញទេរោឃើញបានតរគេមានប្រហើបសំនួរនិយាយអាយមក
បើឲ្យយើងប្រើខួរក្បាលមករោអាហ្នឹងតែមកគឺប្រកាសជារោមិនឃើញទេប្រកាសជារោមិនឃើញទេអ្នករោឃើញតោះសិនបកកែទៅដល់វាចេះកែឆ្នៃនេះតាងអានេះជេមកចិត្តធ្វើអានេះឆ្នៃប្រឌិតហោហែមកធ្វើតាមរំលំមកហើយសិស្សបកកែគេអាចថ្ងៃក្រោយសិស្សបកកែអាចធ្វើបានគឺមិនបាច់មានអានេះទេគឺថាទៅគេឲ្យដោះស្រាយសម្ីការអញ្ចឹងមកត្រូវចេះតាងចេះអីហោហែទៅរោឃើញមែនដូចអានេះចេញមកមកកលាក់ហ្មងហោមកចេញមកគេឆាច់រោឃើញហ្មងបើហើយបើសម្ីការប្រភេទនេះគឺលំបាកណាស់